OK hello សួស្តីអ្នកទាំងអស់គ្នានេះខ្ញុំមកនិយាយរឿងរ៉ាវ10ថ្ងៃទៀត10ថ្ងៃទៅមុខសម្រាប់នៅក្នុងខែ5ចឹងឧទាហរណ៍អ្នកទាំងអស់គ្នាមើលនៅក្នុងថ្ងៃទី10ចឹង10ថ្ងៃទៅមុខថ្ងៃទី20ឧទាហរណ៍តែអ្នកទាំងអស់គ្នាមើលទៅក្នុងថ្ងៃទី20ឃើញថ្ងៃទី20ចឹង10ថ្ងៃរបស់អ្នកទាំងអស់គ្នាពី10ពី20រហូតដល់30ចឹងអ្នកទាំងអស់គ្នាមើលឃើញថ្ងៃណាគុណគូថ្ងៃពេលវេលាម៉ោងខ្លួនឯងអញ្ចឹងយើងមើលថារឿងរ៉ាវក្នុងខែ10ហ្នឹងមានរឿងអ្វីខ្លះដល់អ្នកទាំងអស់គ្នាជាពិសេសសារពីព្រះជាម្ចាស់ថានឹងណែនាំផ្លូវឬប្រាប់បញ្យលអ្វីដល់អ្នកទាំងអស់គ្នាអឺថានឹងត្រូវធ្វើបន្ថែមធ្វើបន្តទៅមុខទៀត OK នេះគេហៅថាថ្មពលឺប្រច័នដែលខ្ញុំទិញពី page Rich KA ខ្ញុំតែតែតែងតែណែនាំអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលមើលបៀ tarot ត្រូវតែមានបៀមួយនៅក្នុងខ្លួននៅលុញវាចេះមកស្រឡាញ់វាចេះមកនៅជាមួយវាទៅព្រោះវាជាធាតុរជាក់ឃើញមានពលឺនៅក្នុងនេះឯងមានពលឺវាឆ្លោះវាឆ្លោះពីកន្លែងមួយទៅកន្លែងមួយជំភ្លើងមកវាគឺឆ្លោះល្អខ្លាំង OK ចឹងគេហៅថាថ្មប្រច័នចឹង good OK អ្នកទាំងគ្នាតោះតោះទៀតសង្ឃឹមថាអ្នកទាំងគ្នាបានបៀដែលល្អល្អខ្លាំងជាទីបំផុតតែម្ដងជូនពរអ្នកទាំងគ្នាបានបៀដែលល្អខ្លាំងតាអឺមកយូកាខាត់ម៉ងស៊ីតេស៊ីវេលាអឺមើលមួយបៀមួយទៅអាអ្នកទាំងគ្នាឥឡូវកំពុងអសុកកាយសบายចិត្តមនុស្សស្រីម្នាក់អឺមានឆ្មាជាមួយមានដើមឈើដើមឈើតំណាងការងារឆ្មាតំណាងឲ្យរឿងល្អឬមិនដឹងល្អនៅក្នុងកន្លែងធ្វើការរបស់អ្នកទាំងអស់គ្នាអញ្ចឹងមានន័យថា10ថ្ងៃទៅមុខឬក៏ប្រហែលរយៈពេល2 3ខែហ្នឹងការងាររបស់អ្នកទាំងអស់គ្នាគឺថិតថេរខ្លាំងជាទីបំផុតអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាសុខកាយសប្បាយចិត្តហេងហេងមានរឿងល្អមានដំណឹងល្អពួកម្នាក់នេះមើលម្នាក់ស្រីនេះអូយសោចសោចខ្លាំងសោចឡើងចង់អាយ៉ាស់មាត់តែម្ដងហើយនៅពីខាងមុខគាត់នេះគឺដៃនេះគឺត្រគេហៅថាផ្កាយផ្កាយដែលធ្លាក់ពីលើមេឃចឹងចឹងប្រៀបដូចជាមនុស្សស្រីម្នាក់ដែលកំពុងតែត្រងអ្វីមួយចាំអ្វីមួយចាំដំណឹងល្អអ្វីមួយមានអារម្មណ៍ថាមនុស្សស្រីម្នាក់កំពុងតែសប្បាយចិត្តចាំត្រេកអរមនុស្សប្រុសចូលដណ្ដឹងណា Yes តមកទៀតមនុស្សស្រីម្នាក់បើណាទិញសัตว์យកមកចិញ្ចឹមចឹងសัตว์តំណាងឲ្យការងារសัตว์តំណាងឲ្យមិត្តភ័ក្តិចឹងមានន័យថាមិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាកំពុងតែស្មោះត្រង់ជាមួយនឹងអ្នកទាំងអស់គ្នាឬមនុស្សដែលកំពុងតែតាក់ទងជាមួយអ្នកទាំងអស់គ្នាគឺគេស្មោះត្រង់ជាមួយអ្នកទាំងអស់គ្នាគឺកំពុងតែបើកចិត្តឲ្យទូលាយនិយាយរឿងរ៉ាវល្អល្អអីមួយមករកអ្នកទាំងអស់គ្នាចាំថាគេជឿជាក់គេទុកចិត្តអ្នកទាំងអស់គ្នា Yes បានន័យថាគេមើលឃើញអំពើល្អរបស់អ្នកទាំងអស់គ្នាច្រើនច្រើនខ្លាំងមែនតើចេះ OK OK នេះដើមឈើតំណាងឲ្យដបងការងារបញ្ហាការងាររបស់អ្នកទាំងអស់គ្នាលូតលូតផុតដល់កម្រិតកំពូលណានេះឃើញឃើញដាក់មកផុតដៃមកបោះបោះមកផុតដៃឲ្យដបងគឺតំណាងឲ្យការងារចឹងតំណាងការងាររបស់អ្នកទាំងនេះគឺរលូនរលូនខ្លាំងមែនតើមើលមើលសំបៀ Oracle មកដើម្បី link ចូលគ្នាទៅមួយគ្នាថាមាននឹងអីកើតឡើងខ្លះអូអូ sweet heart អាយ៉ាចឹងដំណឹងល្អ10ថ្ងៃទៅមុខរបស់អ្នកទាំងអស់គ្នាសម្រាប់អ្នកដែលចង់មានកូន100%ខ្ញុំមានធានាមើលបៀខ្ញុំហើយគឺមានកូន100%តែម្ដងណាជាមួយគូប្តីប្រពន្ធនឹងមានកូនក៏ប៉ុន្តែអ្នកកំពុងតែរស់នៅជាមួយគ្នាជាសង្សារតែមិនទាន់បានការមិនថារួមគ្នារួមរស់គ្នាជាប្តីប្រពន្ធជួលផ្ទះនៅជាមួយគ្នាដេកនៅជាមួយគ្នាហើយចង់ប្រយ័ត្នមានកូនព្រោះវាតំណាងឲ្យលៀបសัตว์ជើងពីរ Yes លៀបសัตว์ជើងពីរនេះគឺមានរឿងច្រើនទី1យើងទិញម៉ូតូថ្មីគេហៅលៀបសัตว์ជើងពីរយើងទិញឡានថ្មីគេហៅទៅលៀបសัตว์ជើងពីរយើងទិញម៉ូតូថ្មីក៏ហៅទៅលៀបសัตว์ជើងពីរ Yeah yes មានដំណឹងល្អសម្រាប់អ្នកដែលមិនទាន់មានគូនេះ sweet heart ហើយមានកូនចេះទៀតណា100%មកអ្នកទាំងអស់គ្នានឹងជួបគូគាត់នៅក្នុង10ថ្ងៃទៅមុខទៀតឬមួយក៏អ្នកទាំងអស់គ្នាបានជួបមនុស្សប្រុសម្នាក់ហ្នឹងព្រោះថាមើលមើលវីដេអូខ្ញុំណាស្រាប់តែជួបមនុស្សប្រុសម្នាក់ហ្នឹងម្សិលមិញឬ3ថ្ងៃមុន Yes ម្នាក់ហ្នឹងគឺជាគូគប់គូល្អល្អខ្លាំងមែនតែនតែម្ដង OK អូយយ៉ាឡាប៊ូប៊ូខ្ញុំសំណាប់ចិត្តមកនេះវិញអូយសុំទោសច្រឡំម្ដាយ Sagaritas Lababu Sagaritas អីយ៉ាអាចជ្រុះចេញមកត្មងតតា give អមអូយស្លាញ់បៀអញ្ចឹងអញ្ចឹងអាបៀដេញ10ថ្ងៃទៅមុខហើយមានចេះរឿងល្អល្អមកបន្តបន្តគ្នាគ្រូគឺសบายចិត្តសบายចិត្តខ្លាំងសង្ថាបិទបៀធំនឹកខ្ជិលតទៀត give 100%អញ្ចឹងបកត្រឡប់ទៅវិញប្រហែលនាទីមួយដែលខ្ញុំទាយទាំងប្រហែលគឺជារឿងដែលត្រឹមត្រូវទាំងអស់អត់មានខុសសំបីតែមួយម៉ាត់ជាពិសេសពាក្យមួយដែលខ្ញុំនិយាយដែលថាអឺអ្នកខ្លះជួបគូ3ថ្ងៃមុនមួយអាទិត្យមុនណា ហើយនឹងនឹងចង់ដឹងហ្មងនឹងចង់មានសំណួរមួយសួររកគ្រូទាយទៅរកគ្រូទាយថាម្នាក់នឹងគូល្អអត់គូគប់អត់អាចចំណុចនេះខ្ញុំនិយាយមិញហ្នឹងថាទំជួបគ្នា3ថ្ងៃមួយអាទិត្យនេះហ្នឹងពងល្វើល្វាយខ្លួនឯងដើរសួរអ្នកនេះសួរអ្នកនោះថាគេល្អអត់ Yes 100%ម្នាក់ហ្នឹងគឺល្អល្អខ្លាំងមែនទែនស្លឹកប៊ីជាគូគប់ gift អ្នកទាំងអស់គ្នានឹងបានកាដូជាយថាហេតុដែលឥតព្រៀងទុកសុកសុកប្តីមក surprise យើងឲ្យកដោយើងមួយថាឲ្យកដោយើងមួយយេ surprise ឲ្យកដោមួយបែរន័យថាគាត់គាត់ត្រូវរបស់អីមួយដូចជាលក់ដីបានឬបានបណ្ណេះឲ្យគេគេអត់ប្រាប់យើងគេលាក់យើងគេចាំ surprise យើងយេខ្ញុំគិតថាជីវិតគូប្តីប្រពន្ធគឺល្អល្អខ្លាំងមែនទែន10ថ្ងៃទៅមុខទៀតសម្រាប់ខែ5សម្រាប់អ្នកនៅលាវក៏ដូចគ្នាអ្នកដែលមើលប៉ះចាំបៀខ្ញុំនេះគឺជួបគូកប់100%វិញយ៉ាស្ទបៀបៀលេខគូកប់ហ្មងនេះអឺ internal love ស្នេហាដល់ចាស់សោះស្កូវអឺខ្ញុំគិតថា10ថ្ងៃទៅមុខទៀតមនុស្សដែលស្រឡាញ់អ្នកទាំងអស់គ្នាគឺនឹងសារភាពអ្នកទាំងអស់គ្នាប្រាប់ថងថងហ្មងបើនេះថាគេអត់លាក់បាំងអីទេទេសម្រាប់អ្នកទាំងអស់គ្នាដែល crush នរណាម្នាក់ខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែសារភាពគេទៅម្នាក់នឹងគឺជាគូរបស់អ្នកទាំងអស់គ្នាគេក៏ស្រឡាញ់អ្នកទាំងអស់គ្នាគេក៏ crush អ្នកទាំងអស់គ្នាដែរ okay internal love ឲ្យឈប់អាយ៉ាងនេះទុកទៅវិញនេះវាមិនចូលសាច់រឿងនេះសោះបាច់យកមកហើយតាមកមួយទៀតមកอ้าว okay King of Cup okay good ចាប់ធ្វើបៀនឹងតែម្ដងអឺវាសម្រាយវាបង្រួមចូលគ្នាមកបើថា10ថ្ងៃទៅមុខទៀតអ្នកគ្នានឹងជួបមនុស្សផុសចំណាស់ម្នាក់ដែលជួយអ្នកទាំងអស់គ្នាអឺឲ្យដើរទៅមុខដោះស្រាយការងារដោះស្រាយលុយកាក់ដោះស្រាយវិបត្តិហិរញ្ញវត្ថុខ្ញុំគិតថាមនុស្សផុសឆ្នាំនេះមិនមែនជាមនុស្សធម្មតាឲ្យងាយច្អុកញ៉ាងងាយឆ្អែតដំងាយជាលោកជំទាវខ្ញុំចាប់អារម្មណ៍មួយបើសិនជាអ្នកទាំងអស់គ្នាមានមិនដឹងក្តីក្តាំឬតឡាការឃើញពាក្យខ្ញុំហើយឃើញវីដេអូខ្ញុំហើយមនុស្សប្រុសនេះគឺជួយដោះស្រាយឲ្យអ្នកទាំងអស់គ្នាបានតែម្ដងមនុស្សប្រុសនេះគឺប្រៀបទីញែកផ្លូវដែលអ្នកអត់គ្នាដើរទៅមុខដើររលូនដែលអត់មានបញ្ហាអីទាំងអស់អឹម okay អញ្ចឹងខ្ញុំសូមបើកទំពាទៅទំព័រទីបៀថារ៉ូតរបស់ខ្ញុំណាខ្ញុំស្រឡាញ់បៀ King of Cup ជាងគេមកកូនបើនៅនេះ King of Cup បីន័យថាព្រះរាជាកាន់ពែងបានន័យថាមនុស្សដែលឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងមនុស្សដែលរៀងទៅរកគេមនុស្សដែលរៀងពឹងពាក់គេគឺគេជួយបាន100%តែម្ដងនិយាយចំទៅនេះនេះគឺ10លើ10បានន័យថាវាល្អណាស់ចេញអីមកក៏ល្អនិយាយអីមកក៏ល្អលុយកាក់ការងារស្នេហាគឺល្អទាំងអស់ល្អដល់រលូនតែម្ដងមើលចាប់តែខ្លួនឯង okay សេចក្តីស្នេហាបង្ហាញបង្ហាញថាមនុស្សប្រុសម្នាក់ជាមេគ្រួសារដែលល្អនិងផ្ដល់ភាពកក់ក្ដៅដល់គ្រួសារជីវិតស្នេហាយូរអង្វែងគង់វង្សមិនមែនជារបៀបស្នេហាយុវវ័យតែស្នេហាយុវចាស់ទទួលខុសត្រូវទាំងសងខាងមានរឿងអីក៏ដោយទទួលខុសត្រូវជាមួយគ្នាបាន okay ការពេញចិត្តលោកនរណាម្នាក់កន្លែងចំណុចនេះខ្ញុំបានសម្រាយលម្អិតទេប៉ុន្តែចង់បញ្ជាក់ថាជារឿង crush បើអ្នកទាំងអស់គ្នាសារភាពគេគេក៏ស្រឡាញ់អ្នកទាំងអស់គ្នាដែរ100%តែម្ដងណាសារភាពគេទៅ okay ការដោះស្រាយស្នេហាសំខាន់សំខាន់ដល់អ្នកដតីបញ្ហារបស់ខ្លួនមិនអាចដោះស្រាយបានចឹងមានន័យថាអ្នកទាំងអស់គ្នាជំនុំអ្នកដែលបាញ់ដែលបាញ់អឺពូកែក្នុងការដោះស្រាយបញ្ហាគេប៉ុន្តែអ្នកនរគ្នាអត់អត់ពូកែក្នុងការដោះស្រាយបញ្ហាឲ្យខ្លួនឯងបានទេមិនហ៊ានដាច់ចិត្តឲ្យដាច់ខាតមិនជ្រះស្រឡះអញ្ចឹងអ្នកនរគ្នាប្រហែលជាក្នុងខែខែ5នេះមើលវីដេអូនេះខ្ញុំឲ្យនឹងមានចិត្តមួយជ្រះស្រឡះល្អចិត្តដាច់ខាតថានឹងធ្វើម៉ាត់ម៉ាត់ផឹងផឹងដូចកំបិតហ្នឹងខ្ញុំដូចលុយថតថា crush តែគេស្រឡាញ់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាសារភាពគេថងថងភ្លាមភ្លាមតែម្ដងមិនថាសារភាពឲ្យបែកសារភាពឲ្យស្រឡាញ់ក៏អ្នកទាំងអស់គ្នាទៅតែសារភាពថាអ្នកទាំងអស់នេះ final ហ្មងណាជ្រះស្រឡះល្អក្នុងរឿងនីមួយនីមួយអ្នកទាំងអស់គ្នាម៉ាត់ម៉ាត់ផឹងផឹងនិយាយថាម៉េចគឺអញ្ចឹង okay គួរត្រឡប់មកវិញអ្នកទាំងអស់គ្នាគឺបានបៀតល្អអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាកុំភ្លេច comment វីដេអូខ្ញុំផងខុសថាខុសត្រូវថាត្រូវ okay អរគុណច្រើនអ្នកទាំងអស់គ្នាដែលចាប់បានបៀតល្អអូយខ្ញុំស្រឡាញ់បៀគ្នាខ្លាំងខ្ញុំស្រឡាញ់ខ្លាំងមែនទែនចឹងខ្ញុំបញ្ជាក់អ្នកដែលនៅលាវនឹងជួបគូកប់100%នៅមើលទៅពេលនៅមើលបៀខ្ញុំហើយណា okay okay bye bye អ្នកទាំងអស់គ្នាស្រឡាញ់អ្នកទាំងអស់គ្នាជួយ comment វីដេអូខ្ញុំផងជួយជាវបៀនឹងទិញសភៅ tarot ដែលមានជាភាសាខ្មែរអរគុណច្រើនណាស់អ្នកទាំងអស់គ្នា។